នេះណាបានអាចឲ្យឡាយនេះឲ្យយកអស់វាផកអាប់ទៅលើនោះគេសំខាន់ហ្នឹងឲ្យឡាយទៅដល់ហើយដល់ហើយណាណាត្រូវតែមិនឲ្យនេះសំខាន់អត់ប្រយ័ត្នទេចុះចាត់ឆ្វតមកវិញហូបវាអ៊ីណុកចឹងវាយ៉ាងល្អល Yeah.